បងប្អូនឥឡូវនេះខ្ញុំបានមកជួបជាមួយនឹងបងប្រុសដែលខាងជំនាញខាងផលិតនៅអាវក្រោះបាទស្នាដៃកូនខ្មែរពិតពិតៗណាបងប្អូនកុំច្រឡំណាហើយមិញនេះគាត់តេស្តឲ្យខ្ញុំឃើញទៀតគាត់យក AKMC ឲ្យសមត្ថកិច្ចគាត់អ្នកតេស្តណាមិនមែនគាត់អ្នកតេស្តទេអ្នកតេស្តឲ្យមើលថាតើវាគុណភាពយ៉ាងណាតេស្តទៅល្អរបស់គេមែនបងប្អូនដាក់ខ្ចាយចេះអញ្ចឹងល្អគុណភាព តែវាមានបច្ចេកទេសនៃការពាក់ពាក់កន្លែងតាណាឲ្យវាការពារយ៉ាងម៉េចពាក់កន្លែងតាណាឲ្យវាការពារយ៉ាងម៉េចអាហ្នឹងតើតែយើងសួរទៅគាត់បងតារបៀបនៃការពាក់អាវក្រោះនេះយើងឃើញថាពេលខ្លះឃើញតែពាក់ពាក់អញ្ចឹងមិនមែនតែយើងចេះតែពាក់តែប្រេះតែផ្ដាណា បាទ តើយើងពាក់យើងមានលក្ខណៈអីខ្លះដើម្បីការពារវា បាទ យើងពាក់លក្ខណៈយ៉ាងម៉េច បាទយើងពាក់យើងលើកវាឲ្យខ្ពស់ជាងមកឲ្យវាផុតពីសរសៃបេះដូងយើងសងខាងហ្នឹងណាសរសៃវាមានសរសៃចំណុចស្លាប់រស់របស់យើងកន្លែងហ្នឹង បាទ បាទដល់ពេលយើងលើកឲ្យខ្ពស់ជាងមកទោះតែយើងត្រូវខាងក្រោមត្រូវពោះត្រូវពវៀនត្រូវអីអត់អីទេយើងអត់គ្រោះថ្នាក់ដល់ជីវិតទេយើងគ្រាន់តែមករបួសអីចឹងទៅណា បាទ អាគៀននេះអីយើងអត់អីទេណាយើងការពារហើយអាវក្រោះយើងមានទំហំធំការពារបានពេញដើមទ្រូងអាវក្រោះយើងមានទំហំធំជាងគេទំហំ24គុណនឹង30ហើយកម្រាស់2ហ៊ុនហើយបច្ចេកទេសនៃការផលិតអាវក្រោះនេះរូបមន្តក្រៅប្រទេសមិនមែនយើងចេះនឹកឃើញទៅកាត់ដែកកាត់អីយកមកធ្វើបដាក់ឲ្យវីរៈកងទ័ពយើងប្រើ បង អីអត់បាន ឈប់ឈប់ចង់សួរបងឯងតិចអាវក្រោះបងឯងកំងមកពីប្រទេសគេទេបងឯងយកកំងមកពីប្រទេសគេបងឯងថាបងឯងអ្នកផលិតខ្លួនឯងទេអីបង អាវខាងក្រៅនេះដោយសារសភាពការប្រទេសជាតិយើងអឺ អត់ទេអាអាវក្រៅនេះធម្មតាហ្នឹង អាវក្រៅ មកតែអា បាទ អាខាងក្នុងនេះ អាក្នុងផលិតខ្លួនយើងហ្មងយើងមាន ហេមិនមែនយកមករបស់គេទេយកមករបស់គេទេ អត់ទេបងផលិតយើងមានកន្លែងសិប្បកម្មផលិតយើងត្រឹមត្រូវបាទហើយបើសិនជា ហេបាយផលិតខ្លួនឯងមិនក៏បាញ់អត់មុតសោះជាង អាហ្នឹងមានរូបមន្តហ្មងមានរូបមន្ត ពេលមិញខ្ញុំឃើញផ្ទាល់ភ្នែកហ៎បងមិញហ៎ បាទរូបមន្តក្រៅប្រទេសរបស់យើងហើយយើងជឿជាក់100%ហើយយើងធ្វើនេះគឺធ្វើដោយបេះដូងកូនខ្មែរហើយយើងហ៊ានធានាអាយុជីវិតដើម្បីវីរៈកងទ័ពយើងនៅជួរមុខ បាទ ធានា បងប្អូនអាវក្រោះនេះគឺផលិតហើយអ្នកដែលជាវយកទៅគឺដើម្បីការពារ ការពារ បាទហើយប្រសិនបើគាត់ផលិតទៅវាគ្មានស្តង់ដារការពារមិនបានហាក់បីដូចជាយើងនឹងលេងសើចជាមួយនឹងជីវិតគេហើយប៉ុន្តែមិញនេះគាត់តេស្តឲ្យខ្ញុំឃើញជាមួយនឹងក្រុមការងារឃើញថាល្អមែនប៉ុន្តែខ្ញុំមិនហ៊ានបង្ហាញទេនៅអ្វីដែលយើងតេស្តកុំឲ្យអាពួកអាសត្រូវវាមើលឃើញអំពីដេញណែរបស់ផ្សេងផ្សេងរបស់យើងយើងត្រូវការលាក់ការខ្លះបងប្អូនណាប៉ុន្តែបងប្អូនជឿជាក់ខ្ញុំបងប្អូនប្រកាសជាយល់ហើយព្រោះខ្ញុំថាឃើញឃើញខ្ញុំថាអត់អត់ទេបងប្អូនតែនេះគឺខ្ញុំឃើញជាក់ស្ដែងឃើញតេស្តមែនហើយតេស្តទៅគុណភាពគឺវាល្អប្រសើរមែនហើយខ្ញុំក៏អរគុណដែរបងសម្រាប់ទឹកចិត្តរបស់បងបងបាទហើយអរគុណដល់បងដែរបាទនេះគឺសិតសឹងតែជាអ្នកដែលជ្រុំជ្រែងនៅក្នុងកិច្ចការងារនេះបងភាគហ៊ុនទាំងអស់គ្នាហ្នឹងឯង បាទបាទ យើងជួយស្រាក់ដៃគ្នានេះ កោព្រៃបាទ បាទក្រុមការងារស្ថាបនិក ស្ថាបនិក អាវក្រោះគោព្រៃ គោព្រៃកម្ពុជា បាទគោព្រៃកម្ពុជាអញ្ចឹងប្រសិនបើបងប្អូនអ្នកដែលកំពុងតែមានថវិកាហើយរកជាវនៅអាវក្រោះអាចជាវគាត់បានគឺតម្លៃគាត់អត់មានគិតចំណេញអីកេងប្រវ័ញ្ចនៅពេលដែលប្រទេសជាតិកំពុងតែត្រូវការអញ្ចឹងទេគិតតម្លៃណាដែលជាតម្លៃដើមហើយថោកថោកតែគុណភាពថោកតែគុណភាពបើថោកមិនមានគុណភាពបងប្អូនយកអាវក្រោះមកគប់ក្បាលខ្ញុំមានសារ៉ាណាខ្ញុំហ៊ាននិយាយធានាបែបហ្នឹង ព្រោះយើងខ្លាចឯងបងបើយើងគុណភាពល្អ បាទ មាសសុទ្ធមិនខ្លាចភ្លើងមិនចឹង បាទ អញ្ចឹងខ្ញុំសូមអំពាវនាវទៅដល់ពុកម៉ែបងប្អូនអ្នកដែលមានធនធានថវិកាគូណាតែក្រឡេកនិងផ្ដល់តម្លៃឲ្យរបស់ដែលជាកូនខ្មែរអ្នកផលិតថ្មីត្បិតបាទនេះយើងកំងមកពីក្រៅមែនអាស្រោមនេះណា បាទ ប៉ុន្តែគុណភាពខាងក្នុងនេះគឺផលិតដោយកូនខ្មែរអញ្ចឹងយើងក៏គួរតែផ្ដល់តម្លៃនិងលើកតម្កើងហើយក៏វាជារបស់ដ៏ល្អដែរបងប្អូនទៅកំងនៅប្រទេសគេយកតម្រាំយកដល់ខ្មែរហ្នឹងវាអត់មានអីការពារខ្លួននៅពេលវត្ថុញុចបែបហ្នឹងទេអញ្ចឹងយើងគ្រប់គ្រងរបស់ខ្មែរក៏ជារឿងដ៏ល្អមួយដែរអញ្ចឹងខ្ញុំលើកទឹកចិត្តទៅដល់ពុកម៉ែបងប្អូនអ្នកដែលមានធនធានសូមជួយមកគ្រប់គ្រងនៅផលិតផលរបស់ខ្មែរដែលជាអាវក្រោះស្ថាបនិកគូព្រៃ គោព្រៃ បាទគូព្រៃគឺគុណភាពល្អមិនមែនថាខ្ញុំមកគេទិញក្បាលឲ្យចេះតែនិយាយអត់ទេណាបងប្អូនខ្ញុំអត់លេងសើចទេជាមួយអាយុជីវិតមនុស្សអាយុជីវិតមនុស្សម្នាក់ម្នាក់មិនលេងសើចទេប៉ុន្តែមុននឹងខ្ញុំហ៊ាននិយាយខ្ញុំសិតតែមានដំណះអំណាងហើយខ្ញុំឃើញអីនឹងភ្នែកមិនខ្ញុំហ៊ាននិយាយអញ្ចឹងខ្ញុំសូមលើកទឹកចិត្តពុកម៉ែបងប្អូនប៉ុណ្ណឹងអញ្ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នា សុំនេះតិចបើសិនគេចង់ដឹងទីតាំងអីយើងទៅធ្វើម៉េចអីម៉េច អាចទម្លាក់តំណងអាចតំណាក់តំណងតាមរយៈលេខទូរស័ព្ទគាត់បានខ្ញុំនឹងដាក់នៅក្នុង comment មានទាំងលេខទូរស័ព្ទមានទាំង Telegram គាត់ណាខ្ញុំនឹងដាក់នៅក្នុង comment និងលើវីដេអូនេះអញ្ចឹងបងប្អូនអាចតំណាក់តំណងមកគាត់បានហើយគាត់អត់ចេះរកឬទេតែតាក់ទងមកគឺគាត់លើកហើយណាបងប្អូនអាចតំណាក់តំណងមកគាត់បានមានជំនួយការបងប្អូនឬមួយក៏យ៉ាងណាយ៉ាងណីអ្នកដែលត្រូវការជាវ1 2 4 5 10 20អីអាចតំណាក់តំណងគាត់បានតែប្រាប់គាត់មុនព្រោះឥឡូវនេះឃើញបងមកមានញឹកច្រើនណាមកមានញឹកច្រើន បាទដោយសារឥឡូវកំពុងសម្រុកដែលបាទពីមុនយើងគ្រាន់តែផលិតបន្តិចបន្តួចក្នុងនាមជាសប្បុរសធម៌លក់តម្លៃធូរជាចែកជូនបងបងប្អូនកងតបឬសប្បុរសជនតិចតួចហើយយើងអត់បាន ថតបង្ហោះបង្ហាញទេយើងធ្វើដោយលក្ខណៈស្ងៀមស្ងាត់តែដោយសារមួយរយៈនេះយើងឃើញប្រទេសជាតិយើងកំពុងតែមានស្ថានភាពក្តៅគគុកហើយវរៈកងទ័ពយើងនៅតាមការពារព្រំដែនក៏ត្រូវការច្រើនអញ្ចឹងពួកខ្ញុំទាំងអស់គ្នាក៏បានចាប់ដើមឡើងគៀងគោមិត្តភ័ក្តិគ្នាមកថែមច្រើនដើម្បីយើងបំពេញតម្រូវការបងប្អូនសប្បុរសធម៌ឬក៏បងប្អូននៅតាមជួរមុខដែលគាត់មានថវិកាដើម្បីមកទិញដើម្បីការពារអាយុជីវិតរបស់គាត់ហើយពួកខ្ញុំទាំងអស់គ្នានេះគឺយកបេះដូងជាខ្មែរយកមកធ្វើក្នុងនាមយើងជាខ្មែរដែលយើងស្រឡាញ់ប្រទេសជាតិរបស់យើងយើងមានការឈឺចាប់ចំពោះសត្រូវដែលឈ្លានពានប្រទេសយើងអញ្ចឹងយើងលះបង់ពេលវេលាពីដើមមកយើងចំណាយមានលុយកាក់តិចតួចយើងខំផលិតទៅដើម្បីវីរៈកងទ័ពយើងតែឥឡូវយើងក៏ឈ្មោះឈ្មោលផលិតឲ្យបានកាន់តែច្រើនដើម្បីបំពេញតម្រូវការបាទវីរៈកងទ័ពយើងនៅព្រំដែន បាទអរគុណច្រើនបងសម្រាប់ទឹកចិត្តបងបងទាំង3នាក់បាទអរគុណ ធ្វើនេះបានន័យថាយើងធានាគុណភាព100%ពួកខ្ញុំមុនដល់ពេលនេះគឺពួកខ្ញុំបានធ្វើតេស្តសាកល្បងពីគុណភាពនោះគឺអស់ចិត្តហើយបានតែយកអត់មានការធ្វើដោយសារយើងធ្វើនេះដើម្បីការពារអាយុជីវិតរបស់កងទ័ពយើងអញ្ចឹងយកអត់មានធ្វើការលេងសើចទេ ខ្ញុំសួរបន្តិចអារបស់ដែលបងតេខ្ញុំមើលមុននឹងបន្តិចហ្នឹងអាតេមកផុងផុងឲ្យសម្បត្តិគាត់តេមកអញ្ចឹងអាហ្នឹងជារបស់ដែលពួកខ្ញុំពាក់ហ្នឹងក៏អី បាទទាំងអស់យើងចំយើងធ្វើគុណភាពដូចគ្នាទាំងអស់ស្តង់ដារតែមួយគុណភាពតែមួយការពារបានអាការនិងអំសីចម្ងាយប្រមាណក៏បានដែរយើងចំ100%យើងអត់មាននិយាយបំភ្លើសបំភ្លៃជាក់ស្ដែងមកថា ខ្ញុំមើលឃើញអ្វីដែលបងបង្ហាញមិញ ត្រូវការជាវតិចឬច្រើនបងប្អូនយល់សាក់បើមានការធ្លុះធ្លាយឬក៏យ៉ាងណាខ្ញុំទទួលខុសត្រូវបាទព្រោះនេះជាអាយុជីវិតកងទ័ពយើងបើយើងធ្វើដើម្បីយកទៅការពារអាយុជីវិតមិនបានដដែលយើងធ្វើទៅអី ត្រឹមត្រូវ បាទអញ្ចឹងយើងនេះគឺធ្វើដោយភាពស្មោះត្រង់ដោយបេះដូងខ្មែរដោយការឈឺចាប់សត្រូវឈ្លានពានដើម្បីយើងនាំគ្នាខំធ្វើបែបហ្នឹង បាទ អរគុណច្រើន អរគុណច្រើនបងប្អូនបានស្ដាប់ហើយនៅបទបង្ហាញជាមួយនឹងបងប្រុសដែលជាស្ថាបនិកផលិតអាវក្រោះរបស់គោព្រៃបាទគោព្រៃអញ្ចឹងគាត់បានមានប្រសាសន៍ហើយមិនត្រឹមតែពួកគាត់ទេព្រោះខ្ញុំឃើញភ្នែកគេលោតែភ្នែកខ្ញុំវាអ៊ីវវាស្វាងអាហ្នឹងខ្ញុំមិនដឹងទេណាប៉ុន្តែខ្ញុំឃើញភ្នែកគឺខ្ញុំជឿជាក់ហើយខ្ញុំអាចផ្ដល់មតិឲ្យបងប្អូនបើសិនជាអាចយើងគួរតែប្រើប្រាស់នៅផលិតផលនេះទៅក៏វាល្អដែរបោះយើងយកជាវមកពីគេក៏បានដែរប៉ុន្តែវាយូរវាប្រើពេលយូរហើយវាតម្លៃវាខ្ពស់យើងពេលនេះយើងពេលដែលយើងកំពុងតែសែវលុយមិនចឹងយើងសែវលុយទៅវាសល់អីចឹងទៅយើងទុកផ្សេងផ្សេងទៀតអញ្ចឹងយើងគួរតែកលេចមកប្រើប្រាស់របស់នេះអញ្ចឹងបងប្អូនជាទីមេត្រីខ្ញុំមិនមានអីច្រើនទេគ្រាន់តែចង់លំអិតនិងជម្រាបជូនបងប្អូនសាធារណជនឲ្យបានជ្រាបតែប៉ុណ្ណឹងខ្ញុំបាទមាសរារួមជាមួយនឹងបងស្ថាបនិកគោព្រៃផលិតអាក្រោះក៏សូមបញ្ចប់នៅសេចក្តីរាយការណ៍ជូនពុកម៉ែបងប្អូនតែប៉ុណ្ណេះសូមអរគុណបាទ។